วัย 74 ឆ្នាំរស់នៅភូមិក្អមសំណខុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលគឺជាគ្រូបង្រៀនក្រៅក្របខណ្ឌអស់រយៈពេលជាង 40 ឆ្នាំមកហើយមូលហេតុចម្បងនៃការធ្វើជាគ្រូបង្រៀនមនុស្សប្រុសស្រីជាច្រើនចំនួនមិនទទួលបានប្រាក់កម្រៃនេះក៏ព្រោះតែលោកតាចង់បណ្ដុះធនធានមនុស្សខ្មែរដែលសេសសល់ពីការកាប់សម្លាប់នៃសម័យវាលពិឃាតឲ្យមានចំណេះដឹង និងបានបន្តសកម្មភាពនេះរហូតមកដល់បច្ចុប្បន្នព្រឹកប្រហែលស្រាងស្រាងបរិសុទ្ធវ័យចំណាស់ក្រោកពីដំណេកចុះមកក្រោមផ្ទះពិសារតែក្តៅជក់បារីបង្ហុយផ្សែងសម្លឹងមើលទៅមុខផ្ទះរងចាំសិស្សតូចតូចមករៀនថ្នាក់មត្តីដែលលោកតាបានរៀបចំទុកឲ្យសិស្សអង្គុយនិងក្តារខៀនត្រៀមចាំបង្រៀនរួចជាស្រេចនៅខាងក្រោមផ្ទះក្មេងៗប្រុសស្រីមានអាយុពី4 ទៅ5ឆ្នាំ ត្រូវបានម្ដាយឪពុករឺជីដូនដឹកដៃបណ្ដាលនាំយកមករៀនរយៈពេល1ម៉ោងពេញពលគឺចាប់ពីម៉ោង 6:30នាទីដល់ម៉ោង 7:00នាទីបន្ទាប់ពីបង្រៀនចប់លោកតាគង់យូសម្រាប់បរិភោគអាហារពេលព្រឹកនិងធ្វើកិច្ចការងារផ្ទះបន្តិចបន្តួចជាមួយភរិយាលុះម៉ោង 11:00នាទីថ្ងៃត្រង់ពេលក្មេងៗសិស្សសាលាថ្នាក់ទី1និងថ្នាក់ទី2ចេញពីសាលារដ្ឋ ពួកគេបានចូលមករៀនបន្តរយៈពេល1ម៉ោងទៀតជាមួយបរិភោគវ័យចំណាស់រូបនេះមុនបន្តដំណើរទៅបរិភោគបាយថ្ងៃត្រង់នៅផ្ទះរបស់ពួកគេរៀងៗខ្លួនពីម៉ោង 7ដល់ម៉ោង 8យ៉ាងទៅយើងមុំជុំគ្នាជុំកាលបើមកដល់ទៅមកជុំម៉ោង 6ម៉ោង 7ម៉ោង 8 ទៅកន្លះម៉ោងទេមកតែយើងមានតិចម៉ោងមូលហេតុថាក្មេងកាលណាហ៊ានឆានម៉ោង 2 វារត់ជាងហើយវាមិនស្ដាប់យើងទេអញ្ចឹងអស់វាឡើងរាប់ដូចនេះអញ្ចឹងរាប់រៀនអានរៀនអីទៅដល់បន្ទាប់មកក្នុងម៉ោង 11 កន្លះបានយើងចាប់ផ្ដើមរៀនថ្នាក់ទី1 កខអញ្ចឹងទៅថ្នាក់ទី1 ហើយបន្ទាប់រៀនមួយម៉ោងដល់ម៉ោង 2 ទៅ 10 កន្លះបានចូលថ្នាក់ទី4 ហ្នឹងហើយទី3 ទី4 នឹងចូលគ្នា 7 8 អ្នកទៀត ដល់ម៉ោង 2 ទៅ 10 កន្លះឬជិតម៉ោង 1 អញ្ចឹងបានអោបទៅវិញខ្ញុំបានសម្រាប់អាពេលហ្នឹងបន្ទាប់ពីបង្រៀនសិស្សតូចតូចនៅពេលព្រឹកពីវេនរួចមកលោកតាកុងយូបានបន្តបង្រៀនក្មេងៗនៅពេលរសៀលពីវេនទៀតគឺម៉ោង 2 រសៀលបង្រៀនក្មេងៗថ្នាក់ទី3និងទី4តែក្រុមប្អូនៗទាំងនោះសម្រាប់ពីការសិក្សានៅសាលារដ្ឋនិងម៉ោង 4 ល្ងាចក្មេងៗថ្នាក់ទី1និងទី2 មួយក្រុមផ្សេងទៀតបាននាំគ្នាចូលរៀនរយៈពេល 1 ម៉ោងនៅសាលារៀនក្រោមផ្ទះ ដែលបំភ្លឺដោយភ្លើងអគ្គិសនីលោកតាគង់យូបានពន្យល់ពីការបែងចែកពេលវេលាបង្រៀនសិស្សដូចនេះថាម៉ោងជិត2ខ្ញុំត្រូវបង្រៀនគេនៅ165ទៀតបង្រៀននឹងគេឲ្យលុយកាក់អន្ទិញទូចាយដែរទៅពួកខ្ញុំទៅឆ្ងាយគេនឹកឃើញថាឆ្ងាយពេកហើយពីទៅ5គីឡូនោះហើយត្រូវការសាំងម៉ូតូអញ្ចឹងគេគេឲ្យយើងតាមតាមគេឲ្យអត់បានគាត់ខ្ញុំមិនគិតថាតម្លៃថ្លៃធ្នូទេនឹងហើយបានមក4មករដល់ពីនោះមក ចាប់ម៉ោង 2ដល់ម៉ោង 4ម៉ោង 4ចាប់ផ្ដើមរៀនថ្នាក់ទី1នេះដែរក៏ប៉ុន្តែថ្នាក់ទី1ដែរប៉ុន្តែមនុស្សខុសគ្នាបើយើងរៀនទាំងអស់គ្នាខ្ញុំភ័យ30អ្នកនោះគួរអត់អស់អស់តុកទេហើយអិលអាល់អញ្ចឹងចៃពីវិញលោកតាគង់យូបានរៀបរាប់ពីដំណើររឿងហេតុដែលនាំឲ្យលោកតាចាប់ចិត្តលើការបង្រៀនសិស្សតាំងពីក្រោយសម័យពលពត បានបញ្ចប់រហូតមកទល់បច្ចុប្បន្ននេះព្រោះតែការស្រឡាញ់និងចង់លើកស្ទួយចំណេះដឹងកូនខ្មែររហូតដល់ជីវិតចុងក្រោយរបស់លោកតាក្រោមរបបពលពតវាមិនអាចបង្រៀនក្មេងបានចេះទេអញ្ចឹងក្មេងមានភាពល្ងង់ខ្លៅហើយអញ្ចឹងខ្ញុំនឹកឃើញអញ្ចឹងដើម្បីបន្តនៃការចេះដឹងនៅក្នុងមូលដ្ឋានភូមិយើងត្រូវតែបង្រៀនក្មេងជួយបង្រៀនក្មេងអញ្ចឹង ការបង្រៀនក្មេងហ្នឹងក៏គ្មានអីសម្ភារៈអីទេមានតែក្តារកប៉ិចកប៉ុកសល់កាត់ធ្វើទៅឲ្យក្មេងកាន់រៀនទៅហើយសៀវភៅក៏គ្មានដែរហើយសម្ភារៈសិក្សាហ្នឹងក៏គ្មានដែរដូចយើងរៀនថ្ងៃយើងអត់បានយើងរៀនយប់រៀនយប់ពីម៉ោង 6 រហូតដល់ម៉ោង 7 អីហ្នឹងទៅដល់ដុតចង្គៀងចង្គៀងកាប់ពីដាចង្គៀងមកដាំងចង្គៀងធំទីពីវៀតណាមហ្នឹងដល់ដល់បង្រៀនទៅ ពងរៀនមុនបងពងរៀនឃើញថាក្នុងពងរៀនក្នុងសហគមន៍មានមុំ4-5នាក់អីរហូតដល់20-30នាក់ឡើងលើផ្ទះចង់បាក់ផ្ទះកាន់ផ្ទះខ្ញុំតូចដែរបាក់ផ្ទះហត់មកចុះមិនដីចំពោះខ្ញុំថាខ្ញុំអត់ចង់ឈប់
Bằng nghiên tôi thang mới mình khơi đang liên hốt chạm chốt bằng nghiên. Cứ ọt mình kết thành chẳng. Tụ bây dạng mấy cái đó thang bằng mình cầm lăng bằng lăng thật bằng nghiên với chui bằng nghiên. Ọt mình thang ai là mua chứ. Bằng lúc thang chứ đang nói như em khác. Anh nó mà chốt không ai. Hai bởi thang chốt thư ọt bì vẹn khai ọt ấy ọt ấy ọt. Ọt kết ơn chất chui. Bởi bàn tích bàn phát bên bò hiến. Càng trái thì nó chẳng. Sắp ngay được cơ mà đến được trong chủ nghiệp chúng ta mòn đập pí mòn đập bùi cái lá nó cứ mọc pam thành đập nè mòn là nghe mòn bay chiên là mòn bốn nó cứ mọc pam thành đập nè đi riêng sắt tại mũ sắt là khuôn à so tại mùi bởi hiện đặt mùi cái chán cái lá là bơm mình hay đi chầm mưa tầm mòn mà thành đập cái lá hay nó màu chính vì hiện mà luôn khi ông mới phơi về lấy cái lá nát được sao mình bắt bò lô sả, bà ai chìa mà bán chìa, chìa bên nào bán chìa mà nghiền đó. Tại bà bò sả cho thì hiện sả cho. Đây là cái pi bằng riên sơ mình vô cầm ráy, nâng thưa sai trong ca trên trong chi vứt. Lúc ta cùng chú có chị tay tạ mây bảy mươi rúp, đại tổ tụ bàn ca quan tro pi bảy chế bò rót nơi nông sản hạng cùng thá, chim mèn ung miên tật chật là ó, nâng chạy chui vô ả sa bảy chế bò rót nông mùa tháng. Rồi hốt bà chìa bà rốt xâm rạch mùi mật tệ khía đã chú mùi bà rốt mùi đã cao bì muốn chú mùi bà rốt mường hình. Một chìa bà rốt tờ dù quýnh đâm bày rùm lực đòi xin à đây rồi bỏ lục tá. Đã bàn đặc nguồm có sang xuyên bà rốt mùi nít tăng bì chơ rồi hốt khá lai chìa bà tống. Đã có sang thăm mây đòi rì rốt thạp bì bà Campuchia bà chạ bòn. Mày bà rốt năng, mày bà rốt năng. Chẳng chung tại anh ta khăn khăn anh lưu ca nghe đặc nguồm bà chìa เธอสเปนสเปนเธอสเปนอะไรเช่นเชิญนั่งก็ยังฉลองเปรย์ยังกระทำยังมีการขนาดไหนยังเราขนมสระกุมยังขนาดไหนยังมันเตรียมการเราขนมคุ้มนั่งโดยยังมีคุ้มมีภูมิยังคิดมือเคืองยังเกิดตาเราแต่ละชั่วโมงชั่วโมงยิ่งเต่าแต่ใบโปรกัดเด็กเด็กนอนมาหล่อเด็กนอนทัวร์ตั้งปีจีตั้งปีจีจีได้ตั้งจีถ้าจีได้เหรอเราได้จี dọa trả tổ chức hay co sang spin nữa cuộc sống tụm nẹt tụm ngon cho mũi khang cô ấy khang ấy xong cái pin pin mua chơi ở xây thơ oi cái chlon cái ấy ban tầm tàu dân tàu dân thêm men cái khơi quân tập bạc ở bọc trong phần trái bạn thì đã cho bọc nhộng អ្នកស្រីចនសុខុនអាយុ56ឆ្នាំជាប្រជាពលរដ្ឋរស់នៅឃុំក្អមសំណបានដឹងថាអ្នកស្រីក៏ជាអតីតកូនសិស្សលោកតាកុងយូម្នាក់ដែរហើយបើគិតមកដល់ពេលនេះលោកតាកុងយូបានបង្រៀនកូននិងចៅរបស់អ្នកស្រីបីចំនួនហើយពលគឺមនុស្សចំនួនអ្នកស្រីមួយចំនួនកូនអ្នកស្រីមួយចំនួននិងបច្ចុប្បន្នចៅរបស់អ្នកស្រីកំពុងទៅរៀនមួយចំនួនទៀត จากการปฏิบัติผู้ไอ้กอดผู้เรียนตั้งยมรู้ในคุ้มออมสุนนอนั่งยมสกอลกอดนั่งกอดผู้เรียนยัวตั้งปีจะนอนยมอักกระกรรมไอ้จังเตอร์ให้เราไปอะไรนั่งยูสนามไอ้กอดใบมาผู้เรียนขมิ้นขมิ้นโดยท่าเนี่ยจิตค้างไอ้จังไปเรียนเซอร์โจลแล้วเตอร์สลาไปเรียนเซอร์โจลเราไปบ้านมาโจลกอดคือดังแต่เส้นนักปากกายมอง អ្នកស្រីចនសុខុនរៀបរាប់បន្តថាលោកតាកុងយូជាចាស់ប្រតិចារម្នាក់ដែលមានទឹកចិត្តល្អនិងចេះជួយទុកលំបាកប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានចំណែកឯការបង្រៀននោះទៀតសោតក៏គាត់មិនទៀតថ្លៃឈ្នួលបង្រៀនអ្វីដែរគឺស្រេចតែម៉ែឪសិស្សជូនសកុនតាមសទ្ធាប៉ុណ្ណោះឲ្យប៉ុន្មានក៏គាត់យកដែរលក្ខណៈគេមានធនធានជូនលុយកាក់ដល់គាត់គ្រាន់ពីសាកាហ្វេខ្លះមិនសូវមានជូនតែស្ករឬជូនបាយទឹកនំចំណីផ្សេងៗ លុយកាក់មានថាគាត់មិនយកទេយើងឲ្យគាត់ជាទឹកតែទឹកអីទិញតែអីហូបធម្មតាហ្នឹងទៅមិនមែនគាត់នៅយកយើងគៀបសកតយើងអីទេអាហ្នឹងគាត់ចំណាយចៅចំហៀនទាំងអស់5 6នាក់ហៀនមួយគាត់ទាំងអស់សូមបញ្ជាក់ផងដែរថាលោកតាកុងយូមានភរិយាឈ្មោះទិនគីអាយុ68ឆ្នាំនិងកូន3នាក់ចៅរាប់ភ្លេចនិងមានជីវភាពសមរម្យមិនមានពេកមិនក្រពេកកាលនៅបឋមអវ័យគាត់ធ្លាប់រៀនសូត្រត្រឹមចប់ថ្នាក់ទី7ចាស់ ចាប់បឋមសិក្សាប៉ុណ្ណោះលោកឈប់រៀនក៏ចាប់យកមុខរបរជាកសិករយ៉ាងសាមញ្ញមិនបានធ្វើថៃថងអីដូចគេទេក្រោយបែករបបប៉ុលពតដោយសារស្រុកភូមិរបស់គាត់ខ្សត់អ្នកចេះដឹងគឺរងគ្រោះដោយការសម្លាប់រង្គាលទៅគណៈកម្មាធិការស្រុកបានជ្រើសតាំងគាត់ឲ្យធ្វើគ្រូបង្រៀនភាសាខ្មែរ
đâm bay chui sỏi sòng của mara của marai để tập người phốt bị rồn đau nở rũ pol pot ao chlong phốt bị kru ạ vị trì canu quạt bàn cho bầm ra càng nghĩa chữ bộc lực rót hù thở hói tập mình sơ miên pe bằng riên khmer tề tai tu chi rồi vô dạng né có quạt nơi tại chiết bằng riên côn nẹp húm ao che an sao xế đau mình dục cầm rải đầy.